នៅថ្ងៃទី24 25 2ថ្ងៃនេះខ្ញុំគិតថាសៀមបានរៀបចំល្បិចថ្មីបងប្អូនដោយសារតែមកពីម្សិលនៅថ្ងៃនេះគឺសៀមព្យាយាមបាញ់បោះនៅក្នុងដីរបស់ខ្លួនដើម្បីកំឡាចប្រជាពលរដ្ឋនឹងធ្វើឲ្យទាហានរបស់យើងនៅមិនសុខដែរបងប្អូនដោយសារពួកវាបាញ់បោះមែនប៉ុន្តែយើងត្រូវតែត្រៀមខ្លួនជានិច្ច24ម៉ោងលើ24ម៉ោងហើយប្រជាពលរដ្ឋក៏មានការភ័យខ្លាចអំពីការលឺស្នូបងប្អូនហេតុអ្វីបានពួកថៃវាព្យាយាមធ្វើអញ្ចឹងបងប្អូនអានេះតាមអ្វីដែលខ្ញុំគិតតាមដែលខ្ញុំវិភាគតាមដែលខ្ញុំតាមដានព័ត៌មានកន្លងមកខ្ញុំគិតថាទាហានថៃធ្វើអញ្ចឹងគឺដើម្បីបំភ័យប្រជាពលរដ្ឋរបស់យើងធ្វើឲ្យប្រជាពលរដ្ឋយើងភ័យខ្លាចមិនហ៊ាននៅនឹងមូលដ្ឋានរបស់ខ្លួនកាលណាមិនហ៊ាននៅមូលដ្ឋានរបស់ខ្លួនធ្វើឲ្យប្រជាពលរដ្ឋរបស់យើងចាប់ដើមជំលះខ្លួនចេញពីលំនៅឋានរបស់ខ្លួនទៅរកទីទួលដែលមានសុវត្ថិភាពបងប្អូនកាលណាប្រជាពលរដ្ឋរបស់យើងជំលះទៅរកទីទួលដែលមានសុវត្ថិភាពនោះកន្លែងហ្នឹងនឹងស្ងាត់បងប្អូនកាលណានៅស្ងាត់ច្បាស់ណាស់ទាហានសៀមនឹងយកបន្លាលួសមកពាត់ម្ដងទៀតបងប្អូនទោះបីមានបងកងកម្លាំងយើងនៅការពារមែនប៉ុន្តែផុយស្រួយនឹងការប៉ះទង្គិចគ្នាដោយប្រដាប់អាវុធបងប្អូនប៉ុន្តែបើសិនជាប្រជាពលរដ្ឋយើងនៅគឺមិនហ៊ានប៉ះដោយប្រដាប់អាវុធទេបងប្អូនដោយសារខ្លាចបំពានច្បាប់សិទ្ធិមនុស្សបំពានបទឈប់បាញ់អញ្ចឹងហើយគឺវាធ្វើម៉េចវាព្យាយាមរកល្បិចចលឡើងដើម្បីបំភ័យប្រជាពលរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចភៀសខ្លួនចេញពីលំនៅឋានកាលណាពីភៀសខ្លួនចេញពីលំនៅឋានស្ងាត់បងប្អូនដូចខ្ញុំនិយាយយ៉ាងលើស្ងាត់កាលណាស្ងាត់វាមករីលបងលួសទៀតកាលណាមករីលបងលួសទៀតធ្វើឲ្យកងកម្លាំងរបស់យើងទៅទប់ស្កាត់កាលណាកងកម្លាំងប៉ះកងកម្លាំងអាចនឹងផ្ទុះអាវុធដែរបងប្អូនអញ្ចឹងគឺវារកល្បិចធ្វើម៉េចឲ្យប្រជាពលរដ្ឋយើងជំលះចេញអស់ដើម្បីវាចូលមករីលបងលួសទៀតអានេះតាមអ្វីដែលខ្ញុំគិតតែបើសិនជាខ្ញុំគិតទៅវាខុសអីមិនខ្ញុំក៏សូមអភ័យទោសទុកជាមុនបងប្អូននេះគ្រាន់ជាការគិតនិងការតាមដានព័ត៌មានរបស់ខ្ញុំតែប៉ុណ្ណោះបងប្អូន